ជាដំបូងសូមគោរពជំរាបសួរលោកគ្រូនាងខ្ញុំមាសស្រីហួរគរុណិស្សាថ្នាក់ D ថ្ងៃនេះខ្ញុំសូមមកធ្វើការសង្ខេបទាក់ទងទៅនឹងមេរៀនគោលការណ៍នៃការវិតម្លៃប្រកបដោយប្រសិទ្ធភាពគោលការណ៍នៃការវិតម្លៃប្រកបដោយគុណភាពទី1យើងនិយាយអំពីសេចក្តីផ្ដើមការវិតម្លៃការសិក្សាគឺត្រូវបានប្រើដើម្បីវិនិច្ឆ័យពីលទ្ធផលការសិក្សាហើយនិងការអនុវត្តរបស់សិស្សដើម្បីកំណត់ពីបំណិនហើយនិងខ្លឹមសារចំណេះដឹងដែលសិស្សគាត់ទទួលបានហើយគ្រូគួរតែធ្វើការវិតម្លៃហ្នឹងឲ្យបានត្រឹមត្រូវតាមដែលអាចធ្វើទៅបានពីព្រោះថាការវិតម្លៃគឺគ្មានការវិតម្លៃណាមួយដែលវាត្រឹមត្រូវហើយនឹងឥតខ្ចោះនោះទេវាតែងតែមានភាពលំអៀងនៅក្នុងនឹងផងដែរទី2ទៅនឹងនិយមន័យប្រសិទ្ធភាពក្នុងការវិតម្លៃនៃការសិក្សាប្រសិទ្ធភាពក្នុងការវិតម្លៃក្នុងការសិក្សាគឺសំដៅទៅលើប្រសិទ្ធភាពក្នុងការវាស់វែងការវាតម្លៃនិងការជឿជាក់បានពីការវាស់ស្ទង់ការយល់ដឹងឬក៏ចំណេះដឹងនិងជំនាញរបស់សិស្សទី3លក្ខណៈវិនិច្ឆ័យដែលធានាប្រសិទ្ធភាពនៅក្នុងការវិតម្លៃលក្ខណៈវិនិច្ឆ័យដែលធានាប្រសិទ្ធភាពក្នុងការវិតម្លៃមាន8ទី1គឺលទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាដែលច្បាស់លាស់ហើយនិងសមស្របលទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាដែលច្បាស់លាស់ហើយនិងសមស្របគឺមានន័យថាជាការរៀបរាប់ជាក់លាក់អំពីអ្វីដែលសិស្សគាត់អាចធ្វើបានឬក៏គាត់យល់ដឹងបានបន្ទាប់ពីបញ្ចប់ការសិក្សាក្នុងរយៈពេល1ម៉ោងសិក្សាដោយមានភាពច្បាស់លាស់ងាយយល់ហើយនឹងសមស្របទៅនឹងកម្រិតរបស់សិស្សទៅនឹងមុខវិជ្ជាហើយនឹងពេលវេលាទី2តកតងទៅនឹងការបន្ស៊ីគ្នារវាងវិធីសាស្ត្រវិតម្លៃហើយនឹងលទ្ធផលសិក្សារំពឹងទុកក្នុង1ម៉ោងសិក្សាមានន័យថាគឺជាការជ្រើសរើសឬក៏ការប្រើប្រាស់វិធីវិតម្លៃផ្សេងដូចជាសំណួរលំហាត់ការសង្កេតឬក៏ការងារជាក្រុមអីផ្សេងជាដើមឲ្យស្របទៅនឹងជាមួយនឹងអ្វីដែលយើងរំពឹងឲ្យសិស្សគាត់អាចធ្វើបានបន្ទាប់ពីបញ្ចប់ម៉ោងសិក្សានៅក្នុង1ម៉ោងសិក្សានិយាយឲ្យខ្លីវាមានន័យថាគឺជាការវិតម្លៃឲ្យត្រឹមត្រូវតាមអ្វីដែលយើងបានកំណត់ឲ្យសិស្សគាត់អាចធ្វើបាននៅក្នុង1ម៉ោងសិក្សាទី3គឺយើងនិយាយអំពីសុពលភាពសុពលភាពមានន័យថាគឺជាភាពដែលមានប្រសិទ្ធភាពឬក៏ភាពដែលអាចទុកចិត្តបាននៃតេស្តដែលបង្ហាញថាវាវាស់ឬក៏អនុវត្តបានត្រឹមត្រូវទៅតាមគោលបំណងដែលបានកំណត់ហើយសុពលភាពនៃតេស្តគឺអាស្រ័យទៅលើការប្រឡងដែលឆ្លើយតបទៅនឹងវត្ថុបំណងនៃមេរៀនដែលបានបង្រៀនហើយដែលសិស្សគាត់អាចធ្វើការវិតម្លៃចំពោះវត្ថុបំណងមេរៀនគឺមានដូចជាសម្បទាបំណិនសម្បទាហើយនិងចរិយាសម្បទាហើយចំពោះខ្លឹមសារនៃការបង្រៀនហើយនឹងវិធីសាស្ត្របង្រៀនគឺត្រូវតែវាតែមួយជាមួយនឹងការវិតម្លៃហើយចំពោះការវាស់ពីសុពលភាពនៃតេស្តគឺជាកម្រិតដែលសំណួរនៃតេស្តគឺស៊ីចំពោះខ្លឹមសារនៃការបង្រៀនហើយនិងវិធីសាស្ត្របង្រៀនគឺវាត្រូវតែមួយឬវាស៊ីមេត្រីគ្នាជាមួយនឹងការវិតម្លៃហើយការវាស់ពីសុពលភាពនៃតេស្តគឺជាកម្រិតដែលសំណួរនៃតេស្តនឹងស៊ីគ្នាទៅនឹងវត្ថុបំណងនៃមេរៀនហើយចំពោះចំណុចមួយទៀតគឺភាពជឿទុកចិត្តក្នុងភាពជឿទុកចិត្តហ្នឹងមានន័យថាគឺជាភាពច្បាស់លាស់ហើយនឹងស្ថិរភាពនៃលទ្ធផលតេស្តមានន័យថាបើទោះបីជាសិស្សដែលចតដែលគាត់ប្រឡងវិញ្ញាសាដដែលឬក៏វិញ្ញាសាស្តៀងគ្នានៅពេលផ្សេងគ្នាក៏លទ្ធផលអត់មានការប្រែប្រួលខ្លាំងពេកដែរហើយដើម្បីឲ្យយើងអាចធ្វើការវាស់ស្ទង់ពីភាពជឿទុកចិត្តបានហ្នឹងគឺយើងអាចឲ្យសិស្សគាត់ធ្វើតេស្តលើសពី3ដងលើសពី2ដងឡើងទៅអាចជា3ដងដើម្បីដឹងថាតើបន្ទុកដែលគាត់ទទួលបានហ្នឹងមានភាពទៀងទាត់ដែរឬទេហើយគេធ្វើការប្រៀបធៀបលទ្ធផលនៃការធ្វើតេស្តលើកទី1លើកទី2និងលើកទី3បើបន្ទុកទាំង3លើកហ្នឹងប្រហាក់ប្រហែលគ្នាមានន័យថាវិញ្ញាសានោះគឺមានភាពជឿទុកចិត្តខ្ពស់ហើយដើម្បីឲ្យតេស្តកាន់តែមានភាពជឿទុកចិត្តគេយើងអាចអនុវត្តនៅចំណុចមួយចំនួនដូចជាតាមរយៈការបង្កើតជាសំណួរចម្រុះដែលអាចមានទាំងសំណួរជ្រើសរើសសំណួរបំពេញចន្លោះគូផ្គងសំណួរបើកដើម្បីឲ្យគ្រប់លំដាប់ទៅលើខ្លឹមសារមេរៀនទាំងមូលតែម្ដងហើយសំណួរនៃតេស្តហ្នឹងក៏ត្រូវតែសមស្របជាមួយនឹងពេលវេលាបានន័យថាគឺមិនត្រូវវែងពេកឬក៏ខ្លីពេកដែលធ្វើឲ្យសិស្សគាត់ធ្វើមិនទាន់ឬក៏គាត់ធ្វើហើយលឿនពេកហើយមួយទៀតដែរតទៅនឹងការផ្ដល់បន្ទុកគឺត្រូវតែមានលក្ខណៈវិនិច្ឆ័យច្បាស់លាស់
បានន័យថាគឺយើងត្រូវតែមានកម្រិតបន្ទុកឬក៏យើងហៅថា rubric ត្រឹមត្រូវដើម្បីកាត់បន្ថយការឲ្យបន្ទុកទៅតាមអារម្មណ៍របស់គ្រូហើយម្យ៉ាងទៀតចំពោះបរិយាកាសប្រឡងគឺយើងត្រូវរៀបចំសិស្សហ្នឹងឲ្យមានអារម្មណ៍ស្ងប់ស្ងាត់សិនមុននឹងយើងចាប់ដើមហើយយើងត្រូវមានលក្ខខណ្ឌដូចគ្នាចំពោះសិស្សទាំងអស់គ្នាហើយចំពោះខ្លឹមសារនៃតេស្តហ្នឹងគឺត្រូវតែស៊ីគ្នាបានន័យថាសំណួរគឺត្រូវតែស្របទៅនឹងវត្ថុបំណងនៃមេរៀនដែលយើងបានបង្រៀនហើយចំណុចមួយទៀតគឺតកតងទៅនឹងសុក្រិតភាពបានន័យថាតេស្តគឺត្រូវតែមានយុត្តិធម៌តម្លាភាពហើយនឹងសុក្រិតភាពបានន័យថាយើងធានាថាសិស្សគឺគាត់មានពេលវេលាហើយនឹងឱកាសរៀនសូត្រដូចគ្នាហើយយើងជាគ្រូគឺយើងត្រូវជៀសវាងនៅផ្នត់គំនិតវាតម្លៃគឺដោយផ្អែកទៅលើលក្ខណៈបុគ្គលគឺយើងត្រូវជៀសវាងហើយយើងត្រូវជៀសវាងការវាតម្លៃដែលលំអៀងផងដែរហើយចំណុចមួយទៀតគឺនិយាយទៅលើផលវិបាកវិជ្ជមានផលវិបាកវិជ្ជមានបានន័យថាការប្រឡងឬក៏តេស្តហ្នឹងគឺត្រូវបានធ្វើឡើងយ៉ាងត្រឹមត្រូវហើយវានឹងផ្ដល់ផលចំណេញយ៉ាងច្រើនដល់យើងដែលជាគ្រូបង្រៀនហើយនឹងការបង្រៀនជាមួយនឹងសិស្សផងដែរហើយផលវិបាកវិជ្ជមានចំពោះគ្រូគឺទី1គឺការវាតម្លៃហ្នឹងទាមទារឲ្យចងចាំនៅការពិតបានន័យថាការតេស្តហ្នឹងគឺជួយឲ្យគ្រូគាត់ដឹងថាតើសិស្សគាត់អាចចងចាំនៅចំណេះដឹងគ្រឹះឬក៏ទិន្នន័យសំខាន់ដែលឬក៏ទិន្នន័យសំខាន់នៃមេរៀនហ្នឹងបានកម្រិតណាហើយវាក៏ជួយឲ្យគ្រូពិនិត្យមើលឡើងវិញថាតើព័ត៌មានដែលខ្លួនបានផ្ដល់ឲ្យទៅសិស្សហ្នឹងគឺច្បាស់លាស់ហើយងាយស្រួលចងចាំដែរអត់អញ្ចឹងណាហើយបន្ទាប់មកចំណុចមួយទៀតគឺតកតងទៅនឹងការវិតម្លៃគឺទាមទារនៅការបង្ហាញហេតុផលការវិតម្លៃទាមទារនៅការបង្ហាញហេតុផលបានន័យថាការវិតម្លៃដែលមានគុណភាពគឺមិនមែនគ្រាន់តែឲ្យសិស្សគាត់ឆ្លើយត្រូវឬក៏ខុសនោះទេប៉ុន្តែវាជំរុញឲ្យគ្រូបង្កើតសំណួរដែលធ្វើឲ្យសិស្សគាត់ចេះវិភាគនិងពន្យល់ពីមូលហេតុចំពោះចំណុចនេះគឺជួយឲ្យគ្រូគាត់អាចវាស់ស្ទង់បានពីការយល់ដឹងស៊ីជម្រៅរបស់សិស្សជាជាងការទន្ទេញចាំមាត់ហើយចូលមកចំណុចមួយទៀតគឺការអនុវត្តហើយនិងប្រសិទ្ធភាពការអនុវត្តនិងប្រសិទ្ធភាពគឺចង់និយាយពីវិញ្ញាសាឬក៏វិធីសាស្ត្រវិតម្លៃមួយដែលល្អគឺមិនត្រឹមតែត្រូវមានភាពជឿទុកចិត្តប៉ុណ្ណោះទេប៉ុន្តែវាក៏ត្រូវតែអាចយកទៅអនុវត្តបានជាក់ស្ដែងហើយនឹងចំណេញពេលវេលាជាមួយនឹងថវិកាផងដែរការអនុវត្តហើយនឹងប្រសិទ្ធភាពគឺយើងត្រូវទីមួយយើងត្រូវស្គាល់ពីវិធីសាស្ត្រយកពីវិធីសាស្ត្រហ្នឹងបែបម៉េចបានន័យថាគ្រូគាត់ត្រូវតែយល់ច្បាស់ពីរបៀបប្រើប្រាស់ឧបករណ៍វាតម្លៃនីមួយៗដូចជាការប្រឡងសំណេរកិច្ចការផ្ទះឬក៏ការសង្កេតអីអស់ហ្នឹងជាដើមមួយវិញទៀតគឺត្រូវតែមានពេលវេលាដែលសមស្របគឺការរៀបចំវិញ្ញាសាហើយនឹងការឲ្យសិស្សធ្វើតេស្តគឺត្រូវតែសមស្របទៅនឹងម៉ោងសិក្សាដែលបានកំណត់ទីចំណុចមួយទៀតគឺភាពស្មុគស្មាញក្នុងការអនុវត្តក្នុងការប្រឡងបានន័យថាការរៀបចំការប្រឡងគឺមិនគួរមានភាពរញ៉េរញ៉ៃពេកដែលធ្វើឲ្យពិបាកគ្រប់គ្រងឬក៏ពិបាកដល់សិស្សនោះទេហើយចំពោះការដាក់បន្ទុកវិញគឺយើងត្រូវធ្វើឲ្យមានភាពងាយស្រួលក្នុងការដាក់បន្ទុកបានន័យថាវិញ្ញាសាល្អគឺត្រូវតែអាចកែបានរហ័សហើយមានភាពច្បាស់លាស់ហើយអត់មិនងាយមានការផន់ច្រឡំហើយមួយទៀតគឺមានភាពងាយស្រួលនៅក្នុងការបកស្រាយលទ្ធផលបានន័យថានៅពេលប្រឡងចប់បន្ទុកដែលទទួលបានហ្នឹងត្រូវតែបង្ហាញឲ្យឃើញច្បាស់ថាសិស្សម្នាក់គឺខ្លាំងឬក៏គាត់ខ្សោយនៅត្រង់ចំណុចណាមួយហើយចំពោះការចំណាយទៅលើការប្រឡងហ្នឹងវិញដែរគឺត្រូវគិតគូរពីថវិកាដូចជាថ្លៃกระดาษស្នាមឬក៏សម្ភារៈប្រើប្រាស់អីផ្សេងហ្នឹងគឺត្រូវតែកុំឲ្យខ្ជះខ្ជាយពេកហើយចំពោះចំណុចទី4វិញតកតងទៅនឹងបញ្ហាប្រឈមនៅក្នុងដំណើរការនៃការធ្វើតេស្តហើយនឹងប្រឡងបញ្ហាប្រឈមក្នុងការធ្វើតេស្តហើយនឹងប្រឡងវាមានដូចជាមុនពេលប្រឡងនៅពេលដែលជួបវិញ្ញាសាពិបាកពេកឬក៏មានសម្ពាធគឺសិស្សគាត់អាចមានអារម្មណ៍3យ៉ាងទី1គឺ fight flight ហើយនិង fresh fight បានន័យថានៅមុនពេលប្រឡងហ្នឹងមិនគឺនៅមុនពេលប្រឡងហ្នឹងសិស្សគាត់មានអារម្មណ៍ភ័យនៅពេលដែលគាត់មានអារម្មណ៍ភ័យហ្នឹងគេហៅថា fight ហើយបន្ទាប់មក fly បានន័យថានៅពេលដែលកំពុងប្រឡងហ្នឹងសិស្សគាត់ធ្វើទៅមុខអត់រួចអញ្ចឹងគាត់ចង់បោះបង់គាត់ចង់ចេញពីបន្ទប់ប្រឡងហើយគាត់លែងចង់ធ្វើតេស្តឬក៏គាត់លែងចង់ប្រឡងទៀតដែរហើយបន្ទាប់មក fresh ហ្នឹងមានន័យថាគៀងសិស្សគាត់មានអារម្មណ៍ថាគាត់ភាំងគាត់គិតអីអត់ចេញហើយគាត់អត់ធ្វើតែម្ដងហើយទោះបីជាមេរៀនហ្នឹងគាត់ចេះក៏គាត់អត់ធ្វើដែរហើយទៅពេលចំណុចមួយទៀតតទៅទៅនឹងប្រសិទ្ធភាពនៃ
ប្រសិទ្ធភាពក្នុងដំណើរការនៃការធ្វើតេស្តហើយនឹងប្រឡងអញ្ចឹងមុនពេលការប្រឡងចាប់ផ្ដើមដើម្បីកាត់បន្ថយការភ័យខ្លាចគ្រូគាត់អាចជាធ្វើការណែនាំសិស្សឲ្យច្បាស់ណែនាំពីរបៀបប្រឡងហើយនឹងគោលបំណងនៃការដាក់ពិន្ទុហើយទី2គ្រូគាត់អាចបន្ស៊ាំសិស្សរបស់គាត់បានន័យថាគឺគាត់ឲ្យសិស្សនឹងធ្វើតេស្តសាក់បងឲ្យបានញឹកញាប់ដើម្បីឲ្យពួកគាត់លែងភ័យបានន័យថានៅពេលដែលគាត់ទម្លាប់ធ្វើវិញ្ញាសាតេស្តហ្នឹងទៅពេលដល់ថ្ងៃប្រឡងជាក់ស្ដែងមកគាត់លែងមានអារម្មណ៍ភ័យតែព្រោះគាត់ធ្លាប់ធ្វើពីមុនមកហើយអញ្ចឹងទៅហើយមួយទៀតតកតងទៅនឹងការលើកទឹកចិត្តហ្នឹងគឺបានន័យថាគាត់យើងជាគ្រូគឺធ្វើម៉េចឲ្យសិស្សគាត់យល់ថាការប្រឡងហ្នឹងគឺគ្រាន់តែជាការវាស់ស្ទង់សមត្ថភាពដើម្បីកែលម្អមិនមែនជាការដាក់ទណ្ឌកម្មអីទេទោះបីជាគាត់ជាប់ឬក៏គាត់ធ្លាក់មិនក្តៅវាគ្រាន់តែជាការវាស់ស្ទង់សមត្ថភាពហើយមួយទៀតចំពោះសកម្មភាពនៅក្នុងកំឡុងពេលប្រឡងដើម្បីធានាបាននៅប្រសិទ្ធភាពហើយនិងភាពយុត្តិធម៌គឺគ្រូគាត់ត្រូវទី1រៀបចំបន្ទប់ឲ្យមានស្តង់ដារហ្នឹងមានន័យថាបន្ទប់គឺត្រូវតែមានពន្លឺគ្រប់គ្រាន់មានខ្យល់អាកាសចេញចូលល្អហើយនឹងគ្មានសំឡេងរំខានហើយទី2គឺតកតងទៅនឹងការគ្រប់គ្រងពេលវេលាហ្នឹងគឺគ្រូគាត់ត្រូវប្រាប់សិស្សពីពេលវេលាដែលនៅសល់គឺទៅតាមដំណាក់កាលនីមួយហើយមួយទៀតតកតងទៅនឹងការរក្សាភាពស្ងប់ស្ងាត់គឺគ្រូគាត់មិនត្រូវដើរចុះឡើងឬក៏ជជែកគ្នាអីដែលធ្វើឲ្យសិស្សហ្នឹងគាត់បាត់បង់សមាធិនៅក្នុងការប្រឡងអញ្ចឹងហើយមួយទៀតតកតងទៅនឹងការប្រើប្រាស់ក្លិនជួនកាលការប្រើប្រាស់អាក្លិនដែលក្អូបស្រាលៗនៅក្នុងបន្ទប់ហ្នឹងក៏អាចជួយឲ្យសិស្សហ្នឹងមានអារម្មណ៍ធូរស្រាលបានដែរ